គម្រោងអភិវឌ្ឍក្រុងកោះនរៀតតម្លៃ2500លៀនដុល្លារនិងជួយបង្កើនថវិកាជាតិ225លៀនដុល្លារក្នុងមួយឆ្នាំតាមរយៈការចូលរួមពីសំណាក់វិស័យឯកជននៃគម្រោងអភិវឌ្ឍក្រុងរណបកោះនរៀតដែលទៅប្រត្រូវបានសម្ពោធនឹងប្រកាសបើកការដ្ឋានសាងសង់ជាផ្លូវការនៅព្រឹកថ្ងៃនេះអាចនឹងចូលរួមចំណែកក្នុងការបង្កើនថវិកាជាតិប្រមាណ225លៀនដុល្លារក្នុងមួយឆ្នាំ អ្នកអគ្គញាភុងគៀវខ្សែមានប្រសាសនៅព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2020នេះថាក្រុមហ៊ុន Samsung និងអភិវឌ្ឍន៍ទីក្រុងកោះនរៀននៅលើដីធំដីមួយរយហិកតាដែលមានទំហំទឹកប្រាក់វិនិយោគ2500លានដុល្លារនិងចូលរួមបង្កើតចំនួនថវិកាជាតិប្រមាណ250លានដុល្លារក្នុងមួយឆ្នាំអ្នកអគ្គញាបានបញ្ជាក់ថាក្រុមហ៊ុនអភិវឌ្ឍន៍កោះនរៀននេះ នឹងផ្តល់អត្ថប្រយោជន៍ដល់សង្គមជាតិនិងសេដ្ឋកិច្ចកម្ពុជាយ៉ាងច្រើនជាពិសេសនៅក្នុងវិស័យតលៈពិស័តដែលកំពុងជួបវិបត្តិនេះពេលនេះដែលកម្ពុជាកំពុងត្រូវការគម្រងវិនិយោគបន្ថែមទៀតដើម្បីជួយទ្រតរងសកម្មភាពសេដ្ឋកិច្ចជាតិឲ្យមានការរីកចម្រើនតាមរយៈគម្រងមួយនេះនឹងអនុគ្រោះដល់មនុស្សរហូតនៅប្រមាណ50000នាក់ដែលនឹងក្នុងចំណាយថវិកាសរុបប្រមាណ2500លានដុល្លារ ដោយឡែកសម្រាប់ចំណាយថវិកាចំនួន550លានដុល្លារដែលចំណាយសម្រាប់ការអភិវឌ្ឍនិងកសាងហេដ្ឋារចនាសម្ព័ន្ធនានាក្នុងរយៈពេល3ឆ្នាំដំបងត្រូវបានប៉ាន់ប្រមាណថាអាចនឹងចូលរួមចំណែកដល់ផលិតផលក្នុងស្រុកប្រមាណ225លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំស្មើនឹងប្រមាណ0.9%នៃចំនួន GDP នាពេលបច្ចុប្បន្ននេះ ន <cvida> ៅក្នុងគម្រោងសាងសង់ទីក្រុងកោះនរៀក្នុងដំណាក់កាលនេះនឹងត្រូវប្រើកម្លាំងពលកម្មប្រមាណ700នាក់ហើយនៅពេលសកម្មភាពអភិវឌ្ឍការឡើងពេញកំពឹងនោះគំនានៃចំនួនពលកម្មនឹងបន្តការឡើងរហូតដល់ប្រមាណ7000នាក់សំខាន់ជាងនេះទៅទៀតក្រោយពេលបញ្ចប់គម្រោងសាងសង់ជាស្ថាពរទីក្រុងកោះនរៀ នឹងបងកើតគន្លែងការងារប្រចាំថ្ងៃដល់ប្រជាពលរដ្ឋប្រមាណជាង10000គន្លែងផងដែរដែលទាំងអស់នេះសុទ្ធតែជាសកម្មភាពក្នុងការចូលរួមចំណែកក្នុងការជួយទ្រទ្រង់និងគํานានសេដ្ឋកិច្ចកម្ពុជា